ចរឡំថាស្កុតធម្មតាអីទៅនេះគឺជាកងដៃប្រែនបាឡេនស៊ីកាតម្លៃជាង3000ដុល្លារអាមេរិកប្រទេសអាមេរិកកងដៃប្រណិតម៉ាក់បាឡេនស៊ីកាដែលមានរូបរាងដូចទៅនឹងស្កុតថ្លាបិទអីវ៉ាន់កំពុងតេទៀងការចាប់អារម្មណ៍នៅលើបណ្ដាញសង្គមហើយបានធ្វើឲ្យមហាជនជាច្រើនស្លុតចិត្តជាមួយនឹងវាព្រោះតែវាមានតម្លៃដល់ទៅ3300ដុល្លារ ផលិតផលពិសេសមួយរបស់បាឡេនស៊ីកាបានបង្ហាញក្នុងកម្មវិធីប៉ារីសហ្វាសិនវីក2024ដែលបាឡេនស៊ីកាទើបតែណែនាំដល់សាធារណជននៅក្នុងកម្មវិធីដើរបង្ហាញម៉ូដតែមិនទាន់បានបង្ហាញខ្លួននៅលើគេហទំព័ររបស់បាឡេនស៊ីកានៅឡើយនេះបើយោងតាមកាសែត Independent របស់ចក្រភពអង់គ្លេសបានចុះផ្សាយ ការរចនាសម្លៀកបំពាក់កាបូបឬគ្រឿងលម្អខ្លួនដែលមានរូបរាងចម្លែកចម្លែកកាលពីរដូវកាលមុនបាឡេនស៊ីកាក៏បាននាំយករ៉ូបដែលមានរូបរាងដូចទៅនឹងកន្សែងជូតខ្លួនដែលដាក់លក់នៅក្នុងតម្លៃ900ម្ភៃប្រាំដុល្លារលក់កាបូបស្បែកដែលមើលទៅដូចជាថងសម្រាប់ពេញនៅក្នុងតម្លៃ1790ដុល្លារអាមេរិកជាដើមនេះបងប្អូន តែច្រឡំថាជាស្កុតធម្មតាយកមកហែកលេងហែកបិទអីវ៉ាន់បងប្អូនច្រឡំធំណាស់នេះគឺជាគ្រឿងអលង្ការគ្រឿងលម្អរបស់បាឡេនស៊ីកាទើបតែដាក់លក់ថ្មីថ្មីនេះទេបងប្អូនហើយតម្លៃវិញជាង3000ដុល្លារមិនមែនលំលំទេហើយនេះក៏មិនមែនជាលើកទី1ដែរដែលប្រែនបាឡេនស៊ីកាធ្វើស៊ីដែលចេញអីវ៉ាន់មកផ្លែកផ្លែក คือข้อปีเกปีเองแต่มาดองมันทาสมเด็จองแปะนุเตองปนให้นี่คือเจียทองบาลานซิกาโดยเจียทองดะสมรามขมามุนจังองปนนี่การปีรดาการมุนนะให้อะไรรดาการทำไมจังปลายมาโดยเจียสกุดบัตอิวันจังหูจัดตายมาดองมันดังทำเมียนเนี่ยเต็งโยกมาแปะโยกมาปลายได้หรือเตะจ้าเอาคนเชื่อรำเปรมมาเตียงออกคะแนนเตะตรงนโปรเมนิได้ก็สมจอบแต่ตรงไหนสมอกุลสมกรุบเลีย